យើងម្នាក់ម្នាក់ចូលចិត្តចាប់កំហុសគ្នាអ្នកនេះខុសអ្នកនោះខុសអ្នកនេះត្រូវអ្នកនេះប្រកែកអែបអបបងប្អូនតែងតែឆ្ងល់ថាតើដើម្បីធ្វើការមួយបានដោយទទួលបានប្រសិទ្ធភាពល្អនោះតើយើងគួរធ្វើយ៉ាងម៉េចដំបូងឡើយជាទូទៅយើងតែងតែមានផែនការបន្ទាប់ពីយើងមានផែនការហើយគឺយើងរៀបចំចាត់ចែងគ្រប់គ្រងទៅលើផែនការដែលយើងមានរួចហើយនោះយើងគ្រប់គ្រងចាត់ចែងទៅលើផែនការហើយគឺយើងត្រួតពិនិត្យទៅលើសកម្មភាពការងារដែលយើងបានដាក់ឲ្យធ្វើក្រោយពីយើងត្រួតពិនិត្យសកម្មភាពការងាររួចហើយអ្វីដែលសំខាន់នោះកុំភ្លេចតើលទ្ធផលការងារទទួលបានប៉ុណ្ណាបើសិនជាមានផែនការហើយការគ្រប់គ្រងមិនល្អផែនការល្អការគ្រប់គ្រងមិនល្អនោះលទ្ធផលច្បាស់ជាមិនល្អនេះជាអ្វីដែលចំណុចសំខាន់សម្រាប់យើងយកទៅអនុវត្តនៅក្នុងការបំពេញការងារសំណួរសួរថាចុះយើងបានដើមទុនពីណាដើមទុនសំខាន់បំផុតគឺភាពស្មោះត្រង់និងគុណធម៌ទោះបីមានលុយរាប់លានដុល្លារប៉ុណ្ណាក៏ដោយបើបងប្អូនគ្មានភាពស្មោះត្រង់គ្មានគុណធម៌គឺត្រូវបរាជ័យបរាជ័យក្នុងអាជីវកម្មបរាជ័យក្នុងជីវិតបរាជ័យសពបែបយ៉ាងទាំងអស់បាទនេះជាចំណុចសំខាន់សំណួរថាចុះហេតុអ្វីបានចេះតែបរាជ័យដោយសារតែយើងម្នាក់ម្នាក់ចូលចិត្តចាប់កំហុសគ្នាអ្នកនេះខុសអ្នកនោះខុសអ្នកនេះត្រូវអ្នកនេះប្រកែកអែបអបតាមពិតកត្តាទាំងអស់នេះហើយដែលធ្វើឲ្យមានបញ្ហាបរាជ័យជាពិសេសការបង្កើតបាក់ពួកនៅក្នុងការងារការកេងប្រវ័ញ្ចពេលវេលាការងារធ្វើការមិនអស់ពីចិត្តមិនមានភាពម្ចាស់ការនៅក្នុងខ្លួនសុទ្ធតែជាកត្តាបរាជ័យដើម្បីឲ្យជោគជ័យលះបង់គំនិតមួយឲ្យបានគឺមិនត្រូវបែងចែកអ្នកណាខុសអ្នកណាត្រូវដាច់ខាតចូលរស់នៅបែបបំពេញគ្នាទៅវិញទៅមកឧទាហរណ៍បុគ្គល A គាត់ខ្វះចំណុចណាមួយបុគ្គល B ត្រូវតែបំពេញឲ្យបុគ្គល A បុគ្គល B ខ្វះខាតចំណុចណាមួយបុគ្គល A ត្រូវបំពេញឲ្យបុគ្គល B มันអាចនិយាយថាអ្នកនេះខុសអ្នកនេះត្រូវដែលនាំឲ្យដំណើរការនៃការអនុវត្តការងារនាំឲ្យមានភាពបរាជ័យអញ្ចឹងដើម្បីទទួលបានជោគជ័យគឺបើកចិត្តឲ្យទូលាយបំពេញគ្នាទៅវិញទៅមកបាទសូមអរគុណ។